អាយុដំអភិសន្តិបណ្ឌិតណែនាំអភិបាលខេត្តតាកែវថ្មីពង្រឹងសមត្ថភាពមន្ត្រីផ្ដល់សេវាទាំងការទទួលខុសត្រូវនិងក្រមសីលធម៌ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានណែនាំអាយុដំវិសំណាងអភិបាលនៃគណៈអភិបាលខេត្តតាកែវថ្មីត្រូវបន្តពង្រឹងសមត្ថភាពដល់មន្ត្រីផ្ដល់សេវានៅថ្នាក់ក្រោមជាតិពិសេសមេឃុំចៅសង្កាត់ជំទប់ចៅសង្កាត់រងស្មៀនឃុំសង្កាត់មេភូមិ អនុភូមិសមាជិកភូមិប៉ុស្តិ៍នគរបាលរដ្ឋបាលនិងកម្លាំងសមត្ថកិច្ចនានានៅមូលដ្ឋានដើម្បីបំពេញការងារប្រកបដោយការទទួលខុសត្រូវនិងក្រមសីលធម៌វិជ្ជាជីវៈព្រមទាំងខិតខំកែលម្អឥរិយាបថក្នុងការប្រស្រ័យទាក់ទងជាមួយប្រជាពលរដ្ឋរួមគ្នាដោះស្រាយសំណើសំណុំពរបញ្ហាប្រឈមនានានៅមូលដ្ឋានប្រកបដោយដំណោះស្រាយភាពគណៈនាយកភាពនិងយុត្តិធម៌ ដោយមន្ត្រីមានការរើសអើងការបែងចែកប្រកាន់បកពួកគ្រួសារនិយមនិងនិន្នាការនយោបាយក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលនៃគណៈអភិបាលខេត្តតាកែវនារសៀលថ្ងៃទី1ខែកក្កដាឆ្នាំ2021អាយុដំអភិសន្តិបណ្ឌិតបានបន្តណែនាំឲ្យរដ្ឋបាលខេត្តតាកែវត្រូវបន្តថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការបង្ក្រាបបទល្មើសគ្រឿងញៀនខុសច្បាប់ការពង្រឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ជ
ការលាងសម្អាតប្រាក់លបាយស៊ីសងខុសច្បាប់គ្រប់ប្រភេទរួមទាំងក្មេងទំនើងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការគ្រប់គ្រងនិងការអភិវឌ្ឍនៅតាមតំបន់ព្រំដែនការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានការពង្រឹងការផ្តល់សេវាសាធារណៈតាមច្រកចេញចូលតែមួយជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានពង្រឹងការដោះស្រាយបញ្ហាប្រឈមនៅមូលដ្ឋាននិងការដោះស្រាយចំនួនដីធ្លីការដឹកនាំការគ្រប់គ្រងនិងរបៀបរបបបំពេញការងារប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់អាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍ណែនាំឲ្យរដ្ឋបាលខេត្តតាកែវត្រូវមានសាមគ្គីភាពផ្ទៃក្នុងពង្រឹងវត្តមានមន្ត្រីនិងខិតខំធ្វើការបណ្តុះបណ្តាលកសាងសមត្ថភាពដល់មន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃខេត្តរបស់ខ្លួននិងជំរុញលើកទឹកចិត្តមន្ត្រីឲ្យចូលរួមក្នុងការអភិវឌ្ឍសមត្ថភាពនឹងត្រូវពង្រឹងការដឹកនាំការគ្រប់គ្រងការចាត់ចែងការអនុវត្តមុខងារប្រើប្រាស់ធនធាននានាដែលបានផ្ទេរដើម្បីធានាផ្ដល់សេវាទាំងនោះជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សប្រកបដោយតម្លាភាពគណនេយ្យភាពប្រសិទ្ធភាពនិងបរិយាប័ន្នជាពិសេសគឺពង្រឹងសមត្ថភាពមន្ត្រីជំនាញព័ត៌មានវិទ្យានិងឌីជីថលដើម្បីឆោងចាប់យកបច្ចេកវិទ្យាទំនើបទំនើបក្នុងការអនុវត្តការងារឲ្យកាន់តែឆាប់រហ័សនិងមានប្រសិទ្ធភាពខ្ពស់ក្នុងឱកាសនោះដែរអាយុដំអ៊ូចភាបានធ្វើរបាយការណ៍ជូនអាយុដំអភិសន្តិបណ្ឌិតនិងអង្គពិធីអំពីសមិទ្ធផលការងារសំខាន់ៗដែលរដ្ឋបាលខេត្តតាកែវសម្រេចបានក្នុងអាណត្តិការងាររបស់អាយុដំនាពេលកន្លងមកជាពិសេសការសម្រេចបានលទ្ធផលការងារជីវវិជ្ជមានដល់ការអភិវឌ្ឍនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅមូលដ្ឋានរួមចំណែកធ្វើឲ្យសម្រេចបានជោគជ័យនៅយុទ្ធសាស្ត្រចតកោណរបស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលជាមូលដ្ឋានដ៏សំខាន់ក្នុងការបន្តអនុវត្តយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាចំណែកអាយដាមវីសំណាងអភិបាលនៃគណៈអភិបាលខេត្តតាកែវថ្មីក៏បានបដិញ្ញាចិត្តជំរុញការផ្តល់សេវាសាធារណៈឲ្យមានប្រសិទ្ធភាពនិងគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការប្រយុទ្ធប្រឆាំងគ្រឿងញៀនកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ការកេកកអ្នកវិនិយោគអភិវឌ្ឍខេត្តការងារសប្បុរសធម៌កសាងរៀបចំហេដ្ឋារចនាសម្ព័ន្ធខេត្តនិងការគោរពច្បាប់លិខិតបទដ្ឋានគតិយុត្តរបស់រាជរដ្ឋាភិបាលនិងគោរពរដ្ឋធម្មនុញ្ញជាតិសាសនានិងព្រះមហាក្សត្រ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ